បាទសរសេរបងប្អូនទាំងអស់គ្នាថ្ងៃនេះក្រុមការវាផ្សាយវីដេអូដឺនីងនឹងចែករំលែកចំណេះដឹងជូនបងប្អូនពាក់ព័ន្ធនឹងរបៀបប្រកាសពន្ធលើប្រាក់ចំណូលប្រចាំឆ្នាំបាទដូច្នេះដើម្បីឲ្យគណនីពន្ធលើប្រាក់ចំណេញបានតម្រូវយើងចូលធាតមួយមួយបាទនៅក្នុងឯកសារប្រកាសពន្ធយើងហើយថ្ងៃនេះយើងនិយាយពាក់ព័ន្ធនឹងចំណាយសេវាគ្រប់គ្រងបាទសេវាបុគ្គលយោបល់សេវាបច្ចេកទេសនិងសេវាប្រាក់បហែ តើតើចំណាយខ្លះទៅកាត់ឡើងដែលយើងបាក់ដាក់នៅក្នុងប៊ីលេខ31យើងបាទគេឲ្យឈ្មោះតាមលេខ31បាទឬក៏សេវាកម្មអូឌីតយើងចាត់ទុកថាជាប្រូហ្វេសិនណលស៊ូវីសបាទហើយពាក់ព័ន្ធនឹងការគ្រប់គ្រងគឺក្រុមហ៊ុនមួយចំនួនបានជួសេវាកម្មឲ្យសោះស៊ីងបាទដើម្បីឲ្យជួយគ្រប់គ្រងផ្នែកណាមួយនៃអាជីវកម្មហើយតងទៅលើភាសាតងទៅលើសេវាកម្ម អញ្ចឹងចំណុចB31ហ្នឹងគឺប្រប៉ុណ្ណឹងបាទប្រសិនមកកាន់លោកអ្នកមានចងងល់ឡៃណាមួយអាចខមមិនកោននៅបានបាទក្រុមការងារជូនពលលោកអ្នកដែលតាមដានរហូតដល់ចប់សំណាងល្អសុខភាពល្អបាទ